ที่8ที่9និងទី10ខែធ្នូឆ្នាំ2020ខ្ញុំបានធ្វើដំណើរទៅបន្តការថតសត្វស្លាបនៅឧទ្យានរាជនិធិភាដែលជួសែនទៅស្រីត្រប់ក្នុងដំណើរស្វែងរកបក្សីជាបន្តនៅថ្ងៃនោះគឺជាកំឡុងពេលដែលមានទេសភាពស្អាតល្អហើយសត្វស្លាបក៏មកច្រើនត្បិតតែយើងធ្វើការបានតែរយៈពេល2ថ្ងៃក៏ប៉ុន្តែយើងទទួលបានជោគជ័យដោយផលិតបានសត្វស្លាបចំនួន24សត្វស្លាបដែលនេះគឺជាសត្វចាប់ដូនតាក្នុងផ្នែកទុំផ្លូវនៅឧសៀនដល់ពេលដែលខ្ញុំបានធ្វើដំណើរទៅម្ដងនេះគឺមានភាពល្អប្រសើរច្រើនមានថ្មចាក់កស៊ូព្រៃប្រសាគឺមានសម្រស់ស្រស់ត្រកាលវាជាចំណុចចិត្តមួយដែលខ្ញុំស្រឡាញ់ដល់ជាប់អារម្មណ៍ជាមួយនឹងធម្មជាតិអូជានីតសភាគឺជាក្តីសង្ឃឹមនៃការប្រែជ្រួលសត្វស្លាបរបស់ខ្ញុំនិងគឺជាក្តីសង្ឃឹមរបស់វងបាសាបស័យរកីមកគីប្រងទាំងជីវៈចម្រុះដែលមានវត្តមាននៅទីនេះសូមអរគុណសម្រាប់ការទស្សនា